បាក់ក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាអះអាងថាពួកគេបានចុះស្រាវជ្រាវនិងជួបជាមួយនឹងពលរដ្ឋខ្មែររស់នៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំដោយពលរដ្ឋបញ្ជាក់ថាដីស្រែចម្ការរបស់ពួកគាត់រងការរំលោភបំពានពីសំណាក់អាជ្ញាធរវៀតណាមជាបន្តបន្ទាប់ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃអង្គារនេះតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍នោះថាតំបន់ដីទំនាស់រវាងពលរដ្ឋខ្មែរជាមួយនឹងវៀតណាមគឺស្ថិតនៅក្នុងឃុំត្រពាំងផ្លុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំចំណុចបង្គោលព្រំដែនលេខ114និង119លិខិតដដែលបន្តទៀតថាពលរដ្ឋម្ចាស់ស្រុកអះអាងថាការបោះបង្គោលព្រំដែននេះមានភាពមិនប្រក្រតីច្រើនដែលធ្វើឲ្យដីស្រែចម្ការរបស់ពួកគាត់ធ្លាប់អាស្រ័យផលបានបាត់បង់រាប់រយហិកតាខណៈដែលពលរដ្ឋព្យាយាមទៅអាស្រ័យផលលើដីដូនតារបស់ខ្លួនដែលនៅសេសសល់ពីការបោះបង្គោលព្រំដែនរួចទៅហើយក្តីប៉ុន្តែត្រូវបានអាជ្ញាធរវៀតណាមនិងអាជ្ញាធរខ្មែរនាំគ្នារារាំងប្រភពដដែលបន្តទៀតថាពលរដ្ឋរងគ្រោះបាត់បង់ដីធ្លីជាច្រើនទៅភាគីវៀតណាមក្រោយពេលបោះបង្គោលព្រំដែនរួចប៉ុន្តែនៅសល់បន្តិចបន្តួចគួរត្រូវបានរដ្ឋាភិបាលកម្ពុជាផ្តល់សិទ្ធិអាស្រ័យផលលើដីទាំងនោះបន្ថែមពីនេះក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងកងកម្លាំងការពារនៅតាមព្រំដែនឲ្យបានរឹងមាំដើម្បីកុំឲ្យកងកម្លាំងប្រទេសជិតខាងចូលរំលោភបូរណភាពទឹកដីរបស់កម្ពុជាបន្តទៀតនិងស្នើឲ្យរដ្ឋាភិបាលផ្តល់ដីទំហំ60ហិកតាដែលកំពុងមានចំនួនប្រមាណ100គ្រួសារដើម្បីឲ្យពួកគាត់បានអាស្រ័យផលចិញ្ចឹមជីវិតនិងផ្តល់កម្មសិទ្ធិជូនពលរដ្ឋរងគ្រោះផងដែរយ៉ាងនេះក្តី The Cambodia Daily នៅមិនទាន់អាចសុំការឆ្លើយតបពីមន្ត្រីរដ្ឋាភិបាលនិងអាជ្ញាធរខេត្តនេះបាននៅឡើយទេគិតត្រឹមម៉ោងផ្សាយនេះបញ្ហាព្រំដែនកម្ពុជាជាមួយនឹងប្រទេសជិតខាងជាពិសេសវៀតណាមនៅតែជាបញ្ហារសើបបើទោះបីជារដ្ឋាភិបាលប្រទេសទាំងពីរបានអះអាងពីសមិទ្ធផលសម្រេចបានការបោះបង្គោលព្រំដែនខណ្ឌសីមាជាផ្លូវការចំនួន 84% ទៅហើយក្តីកម្ពុជានៅតែរងនឹងការរំលោភដែនដីរបស់ខ្លួនជាបន្តបន្ទាប់គណៈប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនដែលធ្លាប់ទទួលបានការជួយជ្រោមជ្រែងឲ្យឡើងកាន់អំណាចដោយវៀតណាមនោះបន្តធ្វើមិនដឹងមិនឮនឹងតែងតែបង្ក្រាបគម្រាមកំហែងដល់ពលរដ្ឋដែលឈឺឆ្អាលរឿងព្រំដែនផងដែរនោះជាក់ស្ដែងការបោះតង់ជិត300នៅតាមព្រំដែនកម្ពុជាពីសំណាក់យោធាវៀតណាមដោយតង់ខ្លះបោះនៅតំបន់មិនទាន់ឯកភាពគ្នាក៏ដោយក៏មកទល់នឹងពេលនេះកម្ពុជាមិនអាចបង្ខំឲ្យភាគីវៀតណាមឬចាត់វិធានការណាមួយដើម្បីឲ្យកងកម្លាំងរបស់ពួកគេដកតង់ទាំងនោះចេញឲ្យអស់ពីតំបន់មិនទាន់ឯកភាពគ្នានោះឡើយ។